ចំណាស់មួយរបស់ខ្មែរដែលត្រូវបានបង្កើតឡើងដោយជនជាតិខ្មែរនៅលើទឹកដីខ្មែរពីមុនការមកដល់នៃអារ្យធម៌ឥណ្ឌាកាលពីជាង 2,000 ឆ្នាំកន្លងមកហើយល្បុក្កតោគឺជាបន្សំនៃពាក្យល្បុកបោកបន្តោល្បុកមានន័យថាបុកវាយរុញឬដាល់តោមានន័យថាសត្វតោមហាកម្លាំងឬមហាធម្មពលយោងតាមវចនានុក្រមរបស់សម្តេចព្រះសង្ឃរាជជួនណាតល្បុក្កតោគឺជាអាវុធដំបងខ្លីមួយប្រភេទអមភ្ជាប់នឹងកំភួនដៃសម្រាប់រងនឹងដំបងវែងឬបុកបោះការពារខ្លួនដូច្នេះគុណល្បុក្កតោគឺជាក្បាច់គុណមហាកម្លាំងប្រើប្រាស់នៅក្នុងចម្បាំងប្រឆាំងសត្រូវឈ្លានពានដើម្បីការពារប្រទេសការពារប្រសាទការពារគ្រួសារការពារស្រុកភូមិព្រមទាំងការពារសុវត្ថិភាពតัวខ្លួននិងទ្រព្យសម្បត្តិទប់ទល់នឹងសត្វសាហាវនៅក្នុងព្រឹត្តិការណ៍ប្រកួតកីឡាដ៏ធំប្រចាំភូមិភាគអាស៊ីអាគ្នេយ៍ប្រទេសហ្វីលីពីនដែលជាម្ចាស់ផ្ទះរៀបចំព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី30បានដាក់បញ្ចូលប្រភេទកីឡាក្បាច់គុនបុរាណមួយរបស់ខ្លួនដែលមានឈ្មោះហៅថា Agnis ឬ Eskrima ជាប្រភេទកីឡាដែលប្រើប្រាស់អាវុធដូចជាដំបងកាំបិតអាវុធមានផ្លែនិងឧបករណ៍ផ្សេងៗដែលប្រើប្រាស់ជាអាវុធបានសម្រាប់ការប្រកួតជាចាំបាច់កីឡាករត្រូវប្រើដំបងវាយលើគូប្រកួតដើម្បីយកជ័យជំនះប៉ុន្តែមានពាក់អាវនិងមួកដើម្បីការពារខ្លួនឈុតប្រកួតចែកចេញជា2ពណ៌គឺក្រហមនិងខៀវតំណាងឲ្យភាគីម្ខាងម្ខាងកម្ពុជាកំពុងបង្វឹកកីឡាករកីឡាការិនីជម្រើសជាតិល្បុក្កតោរបស់ខ្លួនដើម្បីចូលរួមប្រកួតក្នុងប្រភេទកីឡា Agnis ដែលមានភាពស្រដៀងទៅនឹងកីឡាគុនល្បុក្កតោខ្មែរយុវតីវ័យក្មេងមានអាយុត្រឹមតែ21ឆ្នាំស៊ីវ៉ាន់សូនីតាម្ចាស់មេដាយប្រាក់មួយគ្រឿងលើវិញ្ញាសាសម្ដែងនៅក្នុងការប្រកួតកីឡាជាតិលើកទី2កាលពីឆ្នាំ2018ជាកីឡាករនីជម្រើសជាតិល្បុក្កតោនិងចូលរួមប្រកួតតំណាងឲ្យកម្ពុជាលើវិញ្ញាសាចំនួន2ជំនាបសួរខ្ញុំឈ្មោះស៊ីវ៉ាន់សូនីតាមានអាយុ21ឆ្នាំជាកីឡាករនីជម្រើសជាតិមកពីសហព័ន្ធកីឡាគុនល្បុក្កតោកម្ពុជាសម្រាប់ការប្រកួតដែលចេញទៅស៊ីហ្គេមនៅប្រទេសហ្វីលីពីនខ្ញុំប្រកួតទៅលើវិញ្ញាសាប៉ារីស្ទិកនិងឡៃស្ទិកដើម្បីដណ្ដើមបានមេដាយសម្រាប់ជាតិមាតុភូមិកីឡាករកីឡាការិនីទាំងអស់កំពុងខិតខំប្រឹងប្រែងយ៉ាងខ្លាំងមិនខុសគ្នាដែរសម្រាប់ឱកាសដ៏មានតម្លៃបំផុតនៃជីវិតក្នុងឋានៈជាកីឡាករជម្រើសជាតិធ្លាប់មានស្នាដៃជាមេដាយដ៏ច្រើនបញ្ជាក់ពីសមត្ថភាពយុវជនអង្គអាចម្នាក់នេះកំពុងតែមានញឹកក្នុងការហ្វឹកហាត់ធ្វើយ៉ាងណាត្រៀមខ្លួនឲ្យរួចជាស្រេចជាពិសេសផ្ដោតទៅលើវិញ្ញាសាដែលប្អូនត្រូវប្រកួតតែម្ដងជំរាបសួរខ្ញុំបាទឈ្មោះឈឹមសិលាអាយុ29ឆ្នាំជាកីឡាករជម្រើសជាតិមកពីសហព័ន្ធគុនល្បុក្កតោកម្ពុជាសម្រាប់ការទៅប្រកួតនៅប្រទេសហ្វីលីពីនគឺខ្ញុំប្រកួតទៅលើវិញ្ញាសាសម្ដែងបុរាណនឹងសម័យក្នុងឆ្នាំ2016ខ្ញុំទៅប្រកួតនៅប្រទេសវៀតណាមនៅក្នុងកម្មវិធី ASEAN Beach Game ទទួលបានមេដាយសំរឹទ្ធ
និងឆ្នាំចុងឆ្នាំ2016ប្រកួតនៅខ្មែរទទួលបានមេដាយមាសវិញ្ញាសាប្រយុទ្ធហើយថ្មីថ្មីនេះគឺទៅប្រកួតនៅប្រទេសកូរ៉េខាងត្បូងទទួលបានមេដាយមាសមួយប្រាក់មួយខ្ញុំសម្រាប់ខ្ញុំគឺមានការវឹកហាត់ពិសេសព្រោះថាខ្ញុំត្រូវបដោតទៅលើវិញ្ញាសាសម្ដែងខ្លាំងមែនទែនជាមួយនឹងក្បាច់គុណទម្រង់បុរាណនឹងសម័យដូច្នេះហើយខ្ញុំតែងតែវឹកហាត់ក្រៅម៉ោងបន្ថែមខ្លួនឯងក្រៅពីម៉ោងវឹកហាត់ដើម្បីជួយរំលឹកខ្លួនជាប់ជាប្រចាំឲ្យប្រឹងប្រែងហ្វឹកហាត់ធ្វើយ៉ាងណាបង្កើនសមត្ថភាពឲ្យកាន់តែខ្លាំងពូកែកីឡាករនីស៊ីវ៉ាន់សូនីតានិងកីឡាករឈឹមសៃឡាតែងតែទន្ទេញស្ទាត់នៅពាក្យម្នាក់មួយឃ្លារៀងរៀងខ្លួនថាក្នុងនាមខ្ញុំជាកីឡាករខ្ញុំមានទស្សនៈសម្រាប់ខ្លួនឯងមួយគឺស៊ូសម្រក់ញើសនៅលើទីលានហ្វឹកហាត់តែមិនសម្រក់ទឹកភ្នែកនៅទីលានប្រកួតដើម្បីឲ្យខ្លួនឯងខ្លាំងទៅជាបុគ្គលឆ្នើមយើងត្រូវតែវឹកហាត់ហើយវឹកហាត់ទៀតចំពោះលោកអង្គដារិតដែលជាគ្រូបង្វឹកកីឡាករជំនឿជាតិឈុតធំបានបង្ហាញពីក្តីរំពឹងខ្ពស់ក្រោយទទួលបានការសហការយ៉ាងស្អិតរមួតពីគ្រូគុណអាក់នីសពីប្រទេសហ្វីលីពីនមកជួយបង្ហាត់បង្ហាញដល់កីឡាករកម្ពុជាបន្ថែមឲ្យក្តីរំពឹងខ្ពស់ក្នុងការដណ្ដើមមេដាយលោកគ្រូបង្វឹករូបនេះក៏បានផ្ដល់នូវដំបូន្មានដាស់តឿនដល់កីឡាករកីឡាការិនីដែលមានឈ្មោះប្រកួតតំណាងជាតិដែលបញ្ញាចិត្តត្រូវតែមានស្មារតីនិងឆន្ទៈខ្លាំងទោះចាញ់ក៏ចាញ់ដោយកិត្តិយសជំរាបសួរខ្ញុំបាទអង្គដារិតជាគ្រូជំនឿជាតិនៅក្នុងសហព័ន្ធគុនបុកតោកម្ពុជាជុតធំបាទគុនបាទដោយមានការសហការពីគ្រូអាក់នីសមកពីប្រទេសហ្វីលីពីនបានមានការសហការយ៉ាងស្អិតរមួតជាមួយនឹងគ្រូប្រចាំនៅជំនឿជាតិគុនបុកតោរបស់យើងយើងបានសហការគ្នាចែកម៉ោងគ្នាក្នុងការបង្ហាត់បាទសម្រាប់ទំនុកចិត្តរបស់ខ្ញុំជឿជាក់នៅលើកីឡាករកីឡាការនីរបស់សហព័ន្ធគុនបុកតោយើងទំនុកចិត្តរបស់ខ្ញុំគឺខ្ពស់តែម្ដងខ្ញុំគិតថាពួកគាត់នឹងអាចដណ្ដើមយកជ័យលាភីសម្រាប់ជួនជាតិរបស់កម្ពុជាយើងបាទខ្ញុំបាទសូមផ្ដាំផ្ញើទៅដល់កីឡាករកីឡាការនីមិនថាគុនបុកតោរបស់យើងខ្ញុំហើយនឹងសាលាគុនដតីក្លឹបដតីសហព័ន្ធដតីទេយើងទៅយើងមានឈ្មោះមានឱកាសក្នុងការដណ្ដើមយកមុខមាត់ជួនជាតិអញ្ចឹងយើងក៏គួរកុំបោះបង់ពេលវេលាមួយនេះឲ្យខាតពេលឥតប្រយោជន៍បាទសូមឲ្យកីឡាករកីឡាការនីទាំងអស់មិនថាសហព័ន្ធបុកតោនិងសហព័ន្ធដតីទេព្យាយាមយកចិត្តទុកដាក់ឲ្យអស់លទ្ធភាពតាមដែលអាចធ្វើទៅបានមុននឹងចេញទៅប្រកួតស៊ីហ្គេមនៅប្រទេសហ្វីលីពីនជំនួសមុខឲ្យសហព័ន្ធនិងតំណាងឲ្យកីឡាករកីឡាការិនីជម្រើសជាតិកីឡាគុនបុកតោកម្ពុជាលោកគ្រូអង្គដារិតបានលើកម្រាមដៃ10សំណូមពរដល់ប្រជាពលរដ្ឋកម្ពុជាឲ្យចូលរួមគាំទ្រកីឡាជាតិជាដំបូងខ្ញុំបាទសូមគោរពដល់ឪពុកម្ដាយបងប្អូនដែលជាអ្នកគាំទ្រមិនថាវិស័យគុនបុកតោឬក៏វិស័យគុននានាដែលមានកីឡាករគណៈបតភូចេញទៅប្រកួតដណ្ដើមយកជ័យលាភីជូនជាតិសូមឲ្យពុកម៉ែបងប្អូនទាំងអស់ជួយគ្រប់គ្រងដល់កីឡាករយើងឲ្យមានកម្លាំងចិត្តបាទដើម្បីដណ្ដើមយកជ័យលាភីជូនជាតិសូមប្រជាពលរដ្ឋខ្មែរចូលរួមគ្រប់គ្រងកីឡាគុនរបស់កម្ពុជានាំមុខជូនដោយនីអូទីកាបាំជួយជុកចាប់សម្លាក់ប្រើនីអូទីកាបាំហ្វូមលាងមុខធម្មពលធម្មជាតិទុនល្មើយស្អាតឥតខ្ចោះហ្វូមលាងមុខព្រីមណូបូលីយ៉ងបរិសុទ្ធជីវិតស្រស់ថ្លាបំពង់ហឺតខុនលួងស្រួលខ្លួនស្រួលចិត្ត